ហើយស្មានតែអញរស់នៅក្រោមសម្ពាធរបស់អ្នកដទៃចឹងរួចផុតចិត្តណាអញអត់ចង់បានអីពីគេណាបងប្អូនអត់មានមើលឃើញលក្ខណៈដាច់ដោយឡែកដែលអត់មានពីណាដូចរបស់ខ្ញុំទេជឿទូទៅបងប្អូនដែលខ្ញុំណាជឿជាក់លើចិត្តរបស់ខ្ញុំខ្ញុំប្រើចិត្តមកអាស៊ីសេរីឲ្យឯងទៅស្រែកមិនកើតបើពីរអ្នកទល់មុខគ្នាផ្សាយបន្តផ្ទាល់បងប្អូនដែលលឺខ្ញុំស្រែកហ៎ស្រែកមិនហើយស្រែកមិនបើចិត្តខ្ញុំវាអត់ចង់ស្រែកផងតែនៅវេទិកាអញ្ចឹងឲ្យខ្ញុំនិយាយតិចតិចមិននិយាយកើតទេបងប្អូននិយាយខ្លីខ្ញុំត្រួតពិនិត្យរួចហើយសកម្មភាពបែបហ្នឹងហើយក៏ធ្លាប់មានគេប្រាប់ខ្ញុំអំពីរឿងហ្នឹងដែរខ្ញុំត្រួតពិនិត្យហើយថានេះគឺជាលក្ខណៈដាច់ដោយឡែករបស់ខ្ញុំជាអ្នកបដិវត្តសម្រាប់គាត់ស្រុកខ្មែរត្រូវមានអត្តចរិតអញ្ចឹងមនុស្សខ្មែរត្រូវអញ្ចឹងអត់ដូរទេច្រើនដងហើយគេប្រាប់ណាខ្ញុំពិនិត្យមើលឃើញថាលក្ខណៈបែបហ្នឹងជាលក្ខណៈរបស់អ្នកដែលអាចគោះអត្តចរិតរបស់ខ្មែរបានខ្ញុំយល់ចឹងខ្ញុំអត់កែទេខ្ញុំអត់មានតម្រូវចិត្តណាទេអ្នកឯងទទួលបានក៏ទទួលទៅអ្នកឯងទទួលមិនបានក៏ឲ្យទៅទឹកដីនេះរបស់អ្នកឯងដែរអញអត់មានប្រពន្ធអត់មានកូនអីទេពីព្រោះបងប្អូនណាឲ្យតែមកជន់ឆាកនយោបាយចរិតខ្មែរទាំងអស់គឺថាគាត់យល់ថាយើងនឹងចង់បានអីពីនយោបាយតចេះផ្ដាច់ព្រលឹងចេះតឲ្យភ្ញាក់និយាយអានេះមកសុំលឹកណោអីដល់ថ្នាក់ហ្នឹងមនុស្សច្រើនណាស់បងប្អូនដែលគាត់និយាយថាគាត់ភ្ញាក់ព្រោះរឿងជេរហើយចឹងហ្នឹងបើនិយាយល្អល្អម៉េចទាញខ្ញុំបានបាត់ទៅហ៎អញ្ចឹងអាភ្ញាក់ដោយសារជេរហ្នឹងវាទៅមិនវិញចុះធ្វើម៉េចក៏វាមិនត្រូវចិត្តគេដែរបងប្អូនធ្វើម៉េចក៏មិនត្រូវចិត្តគេដែរអត់មានរស់នៅក្រោមសម្ពាធរបស់ឯងទេចរិតជាអ្នកជួយគឺអញ្ចឹងហ្មងបងប្អូនខ្ញុំណាទឹកចិត្តមួយដែលចង់កែខ្មែរបងប្អូនដែលធ្វើឲ្យខ្ញុំពេលដែលឡើងនិយាយមកអង្គួញហ្មងបងប្អូនទឹកចិត្តចង់កែខ្មែរខ្ញុំយល់ថាស្រុកខ្មែរបើប្រជាពលរដ្ឋនៅតែល្ងងសមត្ថភាពវែកញែកនៅតែខ្សោយអ្នកនយោបាយល្អងាប់ទាំងអស់ងាប់ទាំងអស់ងាប់អត់ស្គាល់មុខអ្នកបោកអត់ស្គាល់មុខអ្នកជួយខ្ញុំយល់ថាចឹងតាំងពីនៅក្នុងគណៈបកសំស៊ីខ្ញុំសុកចិត្តលែងកៅអីតំណាងរាស្ត្រដើម្បីបំរើការយល់របស់ខ្លួនយល់ថាចឹងទោះតែបញ្យល់ខ្មែរអញ្ចឹងបានទឹកចិត្តរបស់ខ្ញុំអង្គួញហ្មងដល់ពេលពាក្យសម្ដីរបស់ខ្ញុំតម្រៀបអត្ថន័យគឺខុសគេខ្ញុំបញ្យល់ឲ្យមនុស្សលែងស្អីដែលពួកគេកំពុងធ្វើដែលខ្ញុំយល់ថាខុសរួចហើយចាក់ចេញពីកន្លែងហ្នឹងទៅកន្លែងមួយដែលខ្ញុំចង់នាំគេទៅដោយមោទនភាពដោយសប្បាយចិត្តនឹងទៅខ្ញុំអត់ដែលបដៅទេយើងត្រូវចេះសាមគ្គីគ្នាខ្មែរត្រូវចេះស្រឡាញ់គ្នាអាចខ្ញុំថាអាចនិយាយរបៀបហ្នឹងអាចហើយនិយាយឲ្យគេថាហែងគ្រាន់បើបែងនិយាយអញ្ចឹងណាខ្មែរវាចេះស្រឡាញ់គ្នាចេះសាមគ្គីគ្នាវាសាមគ្គីយូរហើយបញ្យល់លំអិតថាហេតុអ្វីបានជាខ្មែរត្រូវសាមគ្គីគ្នាបញ្យល់អិតណាឲ្យមនុស្សកើតទឹកចិត្តទៅហ្មងណាមនុស្សលែងអំពើអាក្រក់លែងភាពអាត្មានិយមងាយកណើតមនុស្សហ្មងកើតមកជាប់ជាមួយនឹងភាពអាត្មានិយមបញ្យល់ឲ្យមនុស្សព្រមងាប់បងប្អូនព្រមងាប់ងាប់ដោយមោទនភាពទៀតងាយហ៎បងប្អូនដល់ពេលពួកអាបណ្ឌិតពួកអីអាឈួតហ្នឹងវាអត់មានមើលឃើញលក្ខណៈពិសេសរបស់យើងដូចបណ្ឌិតកែមលីអីប្រហែលថ្ងៃមុនខ្ញុំមិនសូវបានមើលពួកខ្ញុំនៅជាការវាអត់សូវមានសេវាដល់ពេលអញ្ចឹងគេផុសទៅឲ្យខ្ញុំថាកែមលីគេប្រៀបធៀបយុវជន4គណៈបកទី1 CPP ទី2 CNRP ទី3 LDP និងទី4 HGDP គេនោះគឺគណៈបកគាត់ហ្នឹងនិយាយរួមមកអាណាក៏ល្អល្អតែគាត់ល្អតែគាត់ហ្នឹងហ្មងដល់ពេលគេសួរខ្ញុំថាបងកែមលីខូចឬក៏កែមលីល្ងងពីព្រោះបងនិយាយថាកែមលីគាត់ល្ងងខ្ញុំទៅសេតបមកវិញខ្ញុំថាអញរវាយមិនឃើញកែមលីហ្នឹងរវាយមិនឃើញរវាយមិនឃើញអាត្រង់ល្ងងហ្នឹងហ្មងដូចដាច់ចិត្តវាយអាត្រង់ល្ងងហ្នឹងហ្មងបងប្អូនខ្ញុំមើលកែមលីងងណាងងណាបងប្អូននិយាយមកមនុស្សដែលគាត់ចង់យកទៅប្រើសិទ្ធិមនុស្សយើងទាំងអស់ខ្ញុំថាអស់ហើយក្នុងសង្គមខ្មែរអស់ហើយ LDP ស្រង់យកអស់ហើយគាត់និយាយថាម៉េចទេយើងកុំគិតផលប្រយោជន៍តខ្លួនណាយើងត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំក្នុងចលនារបស់យើងយើងត្រូវលះបង់ផលប្រយោជន៍តខ្លួនរបស់យើងយើងចូលរួមក្នុងចលនានយោបាយដើម្បីជួយជាតិរបស់យើងទាំងអស់គ្នាបងប្អូនណាបើនិយាយមួយម៉ាត់ពីរម៉ាត់បែបហ្នឹងណាធ្វើឲ្យសកម្មជនជាពិសេសគឺមកពី CNRP ហ្នឹងណាវាប្រែទៅជាអ្វីដែលកែមលីគាត់និយាយបងប្អូនវាទៅបាត់យូរហើយមនុស្សដែលយើងបយល់បយល់បយល់ហ៊ានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនណាដើម្បីបំរើមโนសញ្ចេតនារបស់ខ្លួនចំពោះពូជសាសន៍ LDP យកអស់ហើយហើយគាត់ចង់បានមនុស្សចឹងដល់ពេលគាត់និយាយគាត់ថាម៉េចទេពួក LDP ល្អល្អទៅកន្លែងណាគឺលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហើយវាទៅស្វិតស្វាញដោយមិនចាំបាច់មានពីណាប្រើទេប៉ុន្តែទោះតែមេវាអត់កើតហ្មងយ៉ាប់ធ្វើការជាមួយហ្មងបងប្អូនណាល្ងងណាងងណាខ្ញុំថាល្ងងណាល្ងងងាស់ហ្មងខ្ញុំមិនថាគាត់ខូចងងហ្មងគាត់នេះងងណាបងប្អូនណាមេវាមិនចាសមាជិកអ្នកចូលរួមរបស់វាអញ្ចឹងតែប្រមុខវាមិនចាសមាជិកដែលចូលរួមគឺអញ្ចឹងបងប្អូនក្នុងរឿងធ្វើឲ្យមនុស្សមានការលះបង់ណាបងប្អូន ប្រធានមុនប្រធានមុនភាពជាគំរូរបស់ប្រធានមុនបងប្អូនណាក្មេងៗដែលវាស្ដាប់យល់អំពីទឹកចិត្តរបស់ខ្ញុំណាបងប្អូនវាហ៊ានស្លាប់ដើម្បីខ្ញុំវាហ៊ានស្លាប់ប៉ុន្តែបងប្អូនដឹងហេតុអីបានវាហ៊ានស្លាប់ដើម្បីខ្ញុំបងប្អូនណាទុកសោកច្រើនណាស់ដែលខ្ញុំលាក់វាមិនឲ្យដឹងទេបងប្អូនជារឿងទូទៅខ្ញុំបបាក់ខ្លួនខ្ញុំមុនវាពលត្រូវទឹកចិត្តនឹងបងប្អូនបានវាកើតទឹកចិត្តរំភើបហើយចុះបើគាត់ប្រងអាម៉េចអង្គុយកៅអីកងតាក់ខ្លារួចហើយឲ្យគេមកងាប់ជាមួយខ្លួនឯងទៅរួចហ៎វាទៅរួចហ៎វាទាល់តែទឹកចិត្តរបស់យើងណាស្រឡាញ់លះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងណាចំពោះវាស្មើនឹងម៉ែឪរបស់វាដែលស្រឡាញ់កូនណាស្មើចុះវាពាត់ត្រូវទឹកចិត្តនោះបានយកមនុស្សដែលមានទឹកចិត្តជាមួយយើងយកមកប្រើបានវាពាត់ត្រូវចិត្តយើងទុកវាជាក្មួយជាអ៊ំជាកូនដូចក្នុងក្រុមគ្រួសារតែមួយចឹងដល់ពេលគាត់អង្គុយកងតែខ្លះណែយើងត្រូវការមនុស្សអញ្ចឹងយើងត្រូវការជនស្នេហាជាតិចឹងមករៀបចំក្រុមប្រសាឃុំសង្កាត់ដើម្បីជាតិសាសន៍របស់យើងបងប្អូននិយាយអញ្ចឹងតើកើតដែរអញ្ចឹងបានអ្នកដែលធ្វើចលនានយោបាយខ្មែរតាំងពីយូរមកហើយបងប្អូនមិនដែលគាត់ខ្មែរបានមិនដែលជួយខ្មែរបានព្រោះអត់ចេះវិភាគសច្ចធម៌ហើយរឿងទាំងអស់ក្នុងចលនាមួយបងប្អូនដូចច្រវាក់ចឹងច្រវាក់ដាច់តែមួយកង់ណាគឺដាច់ទាំងអស់ដាច់ទាំងអស់ចង់ធ្វើចលនាមួយដែលផ្អែកទៅលើផលប្រយោជន៍ជាតិជាធំឲ្យមនុស្សលះបង់មកដើម្បីផលប្រយោជន៍ជាតិណាគំនិតគឺអញ្ចឹងដល់ពេលធ្វើការងារទៅដាច់មួយកង់អត់ចេះបដោះមនុស្សអត់រួចហើយដល់ពេលដាច់មួយកង់ដាច់ទាំងអស់ងាប់គេមកវិភាគឲ្យខ្ញុំខ្ញុំថាកុំនិយាយមួយអញច្រើនវិញគេថាអីបងឯងបញ្ញាប់វិភាគម៉េចខ្ជិលកោសូអញបោកលឿនណាដាក់លេខមកប្រាវភ្លាមហ្មងបត់វិសោធន៍ច្បាស់ពេញខ្លួនហ្នឹងមិនខុសទេសមាជិក LDP អត់មានអាណាទាក់បានទេអញ្ចឹងកែមលៃហ្នឹងទាក់បានតែនាំមកបានតែអ្នកគ្រប់គ្រងសង្គ្រប់ជាតិទេគណៈបកប្រជាជនក៏អត់ដែរអត់ទេបានតែពួកសង្គ្រប់ជាតិទេអញស្គាល់កញ្ចៅពួកសង្គ្រោះជាតិថាណាដូចដើរស្រាតខោនិយាយអញឃើញកញ្ចៅពួកសង្គ្រោះជាតិអញស្គាល់ហ្មងបងប្អូនកែមលៃអត់ទាន់ល្បីប្រហែលនឹងសំរងស៊ីហើយកម្មសខាចូលនេះទេពួកអស់នេះវាសងំរំណាចសិនទោះបីមេវាខូចបណ្ណាក៏ដោយវានៅចាំធ្វើក្រុមប្រឹក្សាឃុំសង្កាត់សិនព្រោះអីសំរងស៊ីកម្មសខាមានប្រជាប្រិយភាពជាងកែមលៃស្អែកវាមកស្អែកវាមកបើកែមលៃឲ្យលុយដូចកែមលៃគាត់និយាយថាមកឃុំឲ្យ2000ដើម្បីទៅរៀបចំក្រុមប្រឹក្សាឃុំសង្កាត់អានឹងមកអានឹងវាថ្លឹងមើលវាមកហើយចោះបើគាត់អត់ឲ្យសួរថានឹងមកហើយអត់មកទេខ្ញុំគ្រាន់តែឃើញភ្លាមណាខ្ញុំថាអើយអាអញឃើញតំណើកែមលៃនេះតំណើទៅមិនរួចតំណើទៅមិនរួចមិនបាច់ទៅចូលជាមួយទេទៅមិនរួចទេទៅមិនរួចមកអញហ៊ានថាមកហីបងឯងកុំឲ្យវិភាគអញមើលហើយថាទៅមិនរួចទេមនុស្សដែលគាត់ចង់បានគឺមនុស្សប្រភេទ LDP គឺថាយើងរៀបចំក្រុមប្រឹក្សាឃុំសង្កាត់ចឹងទៅគាត់គ្រាន់តែទៅប្រាប់បច្ចេកទេសត្រូវរៀបចេះចេះមនុស្ស LDP តែមនុស្សហ្នឹងហ៎ហើយបើប្រមុខរបស់វាអត់មានការលះបង់ទៅយកបានបងប្អូនពិចារណាមើលអត់ពិចារណាអំពីសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងពីលក្ខណៈ7យ៉ាងខ្ញុំភ្លេចទៅអំពីចលនាមួយដែលគេប្របែកអត់បានណាក្នុងនោះត្រូវមានប្រមុខមួយដែលមានគុណធម៌ខ្ពស់ដែលធ្វើឲ្យងាប់ញ័រដល់ក្រុមទាំងអស់ហ่าបងប្អូនអត់ខ្វះបានទេហើយចុះកែមលៃគាត់ម៉េចហ៎គាត់ចង់គួយកងតែខ្លាហ្នឹងរួចហើយរើសអ្នកស្នេហាជាតិទៅអូទៅរួចហើយបងប្អូនមើលមើលហ្គូដាម៉ែទឹកចិត្តរបស់គាត់គួចរហូតដល់គាត់លើកជាទ្រឹស្ដីថាម៉េចមេតបណាដែលបញ្ជូនកូនទ័ពចូលទៅក្នុងសមរភូមិដោយគ្មានចិត្តស្ទាក់ស្ទើរទេពួកគេមិនស័ក្តិសមជាអ្នកដឹកនាំឡើយទឹកចិត្តរបស់គាត់ដល់ពេលគេពាល់ត្រូវបែបនោះបងប្អូនដែលមនុស្សក្នុងចលនាហ្នឹងហ៊ានស្លាប់ហ៊ានស្លាប់បងប្អូនដោយសារប្រមុខរបស់វាលះបង់ខ្លាំងជាងសច្ចធម៌ក្រិតក្រមសត្យានុម័តហេតុអីមកគាត់វិភាគអត់ឃើញចាំអញថាអូយងងណាងងណាឲ្យគាត់វិភាគអីវិភាគទៅងោកងាកងោកងាកហ្នឹងទៅមិនកើតទេចាំខ្ញុំនិយាយលេងខ្ញុំថាកែមលែងរកវាយមិនឃើញត្រង់រឿងងងហ្នឹងហ្មងវាយមិនកើតទេងងណាបញ្ញាបាត់មិនដាច់យុថាអញ្ចឹងបណ្ឌិតអីទេអនុបណ្ឌិតអីទេក៏អត់មានកលីបអីអាចមកធ្វើនយោបាយធ្វើឲ្យមានទឹកចិត្តប្រជាពលរដ្ឋចូលរួមដោយហ៊ានស្លាប់ដើម្បីមាតុភូមិរបស់ខ្លួនអត់ទៅរួចទេសរុបមកវិញអ្វីដែលខ្ញុំចង់និយាយដោយខ្ញុំមើលឃើញថាការទាញមនុស្សឲ្យចេញពីកន្លែងដែលខ្លួនកំពុងតែនៅស្ថានភាពចិត្តដែលខ្លួនកំពុងតែធ្វើគំនិតអរិយាបថដែលខ្លួនកំពុងតែប្រកាន់ទៅកន្លែងមួយទៀតដែលយើងចង់ទៅការព្រៀនបដៅគ្មានប្រសិទ្ធភាពទេបងប្អូនគ្មានប្រសិទ្ធភាពទេកុំទៅបដៅយើងចេះស្រឡាញ់ជាតិយើងត្រូវចេះស្រឡាញ់ខ្មែរថាទៅមិនរួចទេយើងត្រូវស្រឡាញ់វប្បធម៌យើងថាអត់ទៅរួចទេបងប្អូនបញ្យលល្អិតណាស់ដល់ខ្ញុំយល់ឃើញអញ្ចឹងបងប្អូនមើលការបញ្យលរបស់ខ្ញុំខុសគេថាខុសគេហ្មងអត់មានអាណាដូចទេបងប្អូនណាបើគេនិយាយពីបញ្ហាអាចបើគេនិយាយពីប្រវត្តិសាស្ត្រអាចបើគេនិយាយពីព្រឹត្តិការណ៍អាចតែនិយាយឲ្យមនុស្សកើតទឹកចិត្តលែងអំពើអាក្រក់បែរទៅធ្វើអំពើល្អឯងទៅរកត ហែងទៅរកទាំងអ្នកបដៅសាសនាហែងទៅរកខ្ញុំអត់ចង់និយាយទេបងប្អូនរឿងតាក់ទងខ្ញុំខ្លាចមនុស្សកើតអគតិថាខ្ញុំអួតការពិតទៅក្នុងចិត្តរបស់ខ្ញុំអត់មានទេអានោះអត់មានទេចឹងបានមានពេលខ្លះបងប្អូនគេដាក់រូបខ្ញុំនៅកន្លែងហ្នឹងជួនកាលខ្ញុំចូលមក10ថ្ងៃ20ថ្ងៃខ្ញុំអត់ទាន់ឃើញទេចិត្តខ្ញុំអត់តាក់ដាក់ទៅមិនដាក់ឲ្យទៅខ្ញុំអត់តាក់ហើយគេថាអូបែបរំភើបណាបងប្អូនណាខ្ញុំអត់តាក់បងប្អូនខ្ញុំដឹងទៀតបើខ្ញុំនៅតាក់អញ្ចឹងបងប្អូនខ្ញុំមិនសមជាមនុស្សដែលគួរឲ្យគេគោរពទេបងប្អូនហើយខ្ញុំក៏មើលងាយខ្លួនឯងខ្ញុំទៅហួសពីគេត្រង់ហ្នឹងទៅហួសហើយហេតុអីបានខ្ញុំទៅហួសត្រង់ហ្នឹងបងប្អូនមកពីខ្ញុំពិចារណាពីជីវិតទៅមិនឃើញមានអីសោះមិនឃើញមានអីសោះបងប្អូនមានតែមនោសញ្ចេតនាមួយទេក្នុងមួយជីវិតរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកបានតែសេចក្តីលំបាកអីមិនដែលវាយខ្ញុំឲ្យស្រក់ទឹកភ្នែកទេបងប្អូនតែមនោសញ្ចេតនាឆាប់ណាស់ខ្ញុំមនោសញ្ចេតនាអាត្រង់ហ្នឹងដែលខ្ញុំលើកជាកតិមួយថាមនោសញ្ចេតនាដែលជាធម្មជាតិពីកណើតស្ដាប់ខ្ញុំមិនទាន់ពីព្រោះមនោសញ្ចេតនារបស់មនុស្សម្នាក់ៗមានទំហំខុសគ្នាមានជម្រៅខុសគ្នាអត់ដូចគ្នាទេអញ្ចឹងបានខ្ញុំប្រើពាក្យថាមនោសញ្ចេតនាដែលជាធម្មជាតិរបស់មនុស្សពីកណើតពីកណើតបូកជាមួយនឹងមនោសញ្ចេតនាដែលកើតឡើងនៅពេលដែលខ្លួនយល់ការពិតគឺយល់ធម៌យល់ថាជីវិតហ្នឹងណាវាអត់មានព្រលឹងអត់មានអត្តាអីទេតែបែកធ្លាយហើយសូនសុងហ្មងដល់ពេលហ្នឹងបងប្អូនទៅមើលឃើញមនុស្សជុំវិញពិភពលោកដែលវាយល់ថាមានអញវាធ្វើបុណ្យបែបសាសនាបងប្អូនទាំងសាសយើងទាំងសាសគេផ្សេងផ្សេងបងប្អូនកើតមនោសញ្ចេតនាបងប្អូនខ្ញុំមានអារម្មណ៍ថាបើខ្ញុំស្រែកមកវ៉ាបងប្អូនមកវ៉ាពូឆប់បែកតាមទ្រូងធ្លាយចិត្តពេញមេឃទាំងអស់រួចហើយមនុស្សបានយល់ការពិតទៅលែងច្រឡំទៅធ្វើបុណ្យបែបសាសនាថាគុំសួរខ្ញុំពីរដងបងប្អូនខ្ញុំសប្បាយចិត្តនឹងស្រែកទេបងប្អូនខ្ញុំយល់ថាជីវិតអត់តម្លៃដល់ពេលយកមកបំរើមនោសញ្ចេតនានិងឧត្តមគតិរបស់ខ្លួនបានជីវិតបែបហ្នឹងមានតម្លៃខ្លាំងណាស់ត្រង់ហ្នឹងមនោសញ្ចេតនាចាប់ដើមកើតលងលោចលងលោចហ្មងអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាមនោសញ្ចេតនាដែលមានពីកណោតយើងហ្មងវាធម្មជាតិរបស់យើងផងណាបើអត់មានធម្មជាតិហ្នឹងក៏អត់ដែរមនោសញ្ចេតនាដែលមានពីកណោតផងបូកជាមួយនឹងមនោសញ្ចេតនាដែលកើតក្រោយពីការយល់ធម៌យល់ការពិតវាមានទំហំធំធេងជាងមនោសញ្ចេតនាដែលរុញច្រានឲ្យមានដោយព្រះបងប្អូនព្រះគេប្រាប់ថាម៉េចចេះស្រឡាញ់គ្នាណាយើងត្រូវចេះស្រឡាញ់គ្នាចេះស្រឡាញ់មនោចេតនាណារកបាន10ត្រូវទុក9មួយយើងត្រូវដាក់ក្នុងធុងទៅឲ្យព្រះដើម្បីយកទៅចែកគ្នានឹងបង្រៀនឲ្យមានមនោចេតនាណារុញច្រានឲ្យមានមនោចេតនាណាកាលណាឲ្យដាក់មួយទៅក្នុងធុងព្រះហ្នឹងណាគេនឹងឲ្យឯងឡើងឋានសួគ៌ពេលឯងងាប់ទៅនឹងមិនមនោសញ្ចេតនាដែលរុញឲ្យមានដោយសារព្រះប៉ុន្តែបងប្អូនមើលមើលដៃយកលុយដាក់ក្នុងធុងចិត្តឡើងទៅឋានសួគ៌ផ្លូវផ្ទុយគ្នាដៃដាក់ចូលធុងចិត្តឡើងឋានសួគ៌ដល់ពេលយើងវិញណាដៃដាក់ចូលក្នុងធុងចិត្តចូលក្នុងធុងចិត្តយើងអញ្ចឹងណាឲ្យមនុស្សឲ្យតម្លៃទៅលើចិត្តហ្នឹងណាបងប្អូនមើលយាយទៅវត្តមើលដៃគាត់ដាក់ទៅចឹងចិត្តគាត់ឡើងឋានសួគ៌មនោពពាំងកមាធម្មាបុណ្យបាបកើតឯទ្វាមនោហើយមើលមនោគាត់ទៅណាបងប្អូនពពុទ្ធមិនដែលរាប់វត្ថុខាងក្រៅផងពពុទ្ធលោកថាបុព្វចេតនាគ្រាន់តែអង្គុយគិតពីចងាយចង់ជួយអ្នកដទៃដោយចិត្តរបស់យើងវាអាណិតអាសូរអត់ទាន់មានលុយជួយផងបុណ្យណៃអ្នកទេសនាសប្ងៃទេសរឿងហ្នឹងឯងវាខ្លាចបងប្អូនអត់ចូលលុយវាមិនដែលទេសទេនាងការណងគេបូជាស្អីក៏ដោយនាងការណងមានការដងមួយហើយទៅអត់ទាន់ដល់ទៀតទៅអត់ទាន់ដល់អត់ទាន់បានយកទៅដាក់ផងគោវត្តងាប់កដាផ្លូវមានតែនាងការណងមួយឯងដែលបានអានិសង្សខ្ពស់ជាងគេបំផុតចិត្តតាបងប្អូនចិត្តតាហើយមើលយាយមើលគាត់ដាក់លុយចូលទៅធុងគាត់ធ្វើបុណ្យពិធីសាសនាចិត្តរបស់គាត់ទៅណានោះប៉ុន្តែបងប្អូនមើលពួក LDP យើងមើលគ្រាន់តែប្រាប់រឿងសម្អាតណាវះកាត់ត្រូវការលុយភ្លាមបងប្អូនអត់លុយក៏ដែរខំបាំងតែខ្ចីគេលុយក៏ទៅចិត្តក៏ទៅលុយក៏ទៅចិត្តក៏ទៅទៅទាំងអស់អត់មានគិតថាអូដាក់អញ្ចឹងទៅបានបុណ្យឡើងឋានសួគ៌ណាបងប្អូនគ្រប់ហ៎គ្រប់ទឹកចិត្តហ្នឹងហ៎បងប្អូនមើលងាយទឹកចិត្តមនុស្សឃើញលុយតិចងាប់ទឹកចិត្តណាបងប្អូនចឹងបានខ្ញុំនិយាយថាយាយដែលគាត់ចូលលុយធ្វើពហិធ្វើអីចូលលុយទិញឡានឲ្យគ្រូគាត់ចូលលុយធ្វើកុដឲ្យគ្រូគាត់អាខ្លះអស់7 8ម៉ឺនណាបងប្អូនខ្ញុំថាខ្ញុំរកគ្រប់អត់ឃើញបើគាត់យល់ណាគាត់ដឹងថាចូលនឹងអត់បានមកគាត់ខ្ញុំថាគាត់ទៅតាមយកមកវិញមិនស្រួលทั้ง100000ហ្នឹងគេធ្វើអស់ហើយអួតទេឥឡូវខ្ញុំសុំយកតែ20000ណា80000យកទៅឲ្យ20000មកវិញមកអញ្ចឹងណាបងប្អូនហើយសួរគោរពមិនទៅបងប្អូនមនុស្សគឺទឹកចិត្តណាបងប្អូនពពុទ្ធមនោពពាំងកមាធម្មាបុណ្យបាបសិលបុណ្យបាបសិលនៅឯទ្វាមនោបុណ្យក៏ដោយបាបក៏ដោយសិលក៏ដោយដាច់នៅឯទ្វាមនោហើយមនោកើតអលត់កើតអលត់ណាបងប្អូនកត់ត្រាណាចេតនាណាកត់ត្រាជាខណៈណាក្នុងមួយវិនាទីរាប់លានខណៈណាបងប្អូន ហើយអាខណៈដែលចុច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 នឹងហើយសន្សំជាសន្តានតជាតិពេលដល់ពេលវេលាកន្លងទៅជីវិតរបស់យើងងាប់ហើយកើតងាប់ហើយកើតជាខណៈដល់ពេលយើងដាច់ខ្យល់កើតវិញជាខណៈសឹងថាជីវិតមនុស្សអត់មានងាប់ទេណាបងប្អូនអត់ងាប់ទេពីព្រោះឥឡូវហ្នឹងក៏ងាប់ជាគណៈដែរងាប់ជាគណៈជាចាស់ទៅគណៈគណៈគណៈដាច់ខ្យល់ភ្លាមគណៈថ្មីកើតឡើងភ្លាមជីវិតថ្មីមួយកើតឡើងភ្លាមគណៈគណៈគណៈជីវិតជាប់រហូតហ្មងពពុទ្ធលោកនឿយណាយដែលលោកថាអវិជ្ជានាំឲ្យកើតសង្ខារនាំឲ្យគុំកកើតជាជីវិតកើតមកឃ្លានកើតមកស៊ីកើតមកតណ្ហាពេញខ្លួនអត់មានព្រលឹងក្នុងនឹងផងចឹងបានពពុទ្ធលោកសម្ដែងថាតថាគតរកឃើញអ្នកបង្កាត់ភ្លើងបង្កើតជាគ្រឿងផ្ទះហើយគឺអវិជ្ជាតថាគតកាច់បំបាក់អវិជ្ជាតថាគតចប់ហើយអត់មានកំណើតសារជាថ្មីទេដូចថ្នោតកបត់កពីព្រោះវាអត់មានអីបងប្អូនវាមានដីទឹកភ្លើងចោតគុំគ្នាឡើងត្រូវការស៊ីហូចជិះជាន់គ្នាពេញពិភពលោកអាត្រង់នឹងដែលខ្ញុំលើកជាកតិថាមโนសញ្ចេតនាពីកណើតបូកនឹងមโนសញ្ចេតនាដែលយល់អំពីធម៌យល់ពីការពិតមានទំហំធំធេងជាងមโนសញ្ចេតនាដែលរុញច្រានឲ្យមានដោយសារព្រះបងប្អូនគិតមើលមើលគេគេថាម៉េចទេគេថាសាសនានឹងហើយដែលធ្វើឲ្យមនុស្សចេះធ្វើល្អខ្ញុំថាទៅអត់ជាមួយនឹងចិត្តផងហ្នឹងដៃទៅចិត្តអត់ទៅមួយផងហ្នឹងដៃទៅអញ្ចឹងចិត្តឡើងឋានសួគ៌ដល់ពេលយើងវិញដៃទៅចិត្តទៅសពថ្ងៃបងប្អូនបើគ្មានជីវិតរបស់មនុស្សដែលត្រូវការយើងទេនឹងរស់ធ្វើអីផងនេះរស់តែដើម្បីអ្នកជីវិតរបស់ខ្ញុំរស់តែដើម្បីអ្នកសុំតែលក្ខខណ្ឌមួយគត់ធ្វើខ្លួនឲ្យស័ក្តិសមជាមនុស្សមានតម្លៃសមទទួលការលះបង់របស់ខ្ញុំផងបើខ្ញុំប្រៀបធៀបជាមួយនឹងឆ្កែឃើញថាឆ្កែមានតម្លៃជាងសុំទោសខ្ញុំជួយឆ្កែមុនណាសុំធ្វើខ្លួនឲ្យមានតម្លៃសម្រាប់ឲ្យខ្ញុំជួយផងអាខ្លះបងប្អូនខ្ញុំប្រកាសលេខទូរស័ព្ទមិនបានមិនបាននិយាយពីតេមកសុំសពគ្រប់ទាំងអស់មានរឿងដីធ្លីសុំលោកជួយផងខ្ញុំមានកូនចង់ទៅរៀនពេញយកមកផ្ញើផងថាសពសពសពខ្ញុំថាមិនត្រឹមតែមិនជួយទេមនុស្សធ្វើមីងឯងនឹងជាមុខសញ្ញាដែលខ្ញុំត្រូវតែកំតិចទៀតកំតិចទៀតអាមនុស្សជិះជាន់គេចឹងឡានណាគេត្រូវតែដឹកអ្នកជំងឺគេត្រូវតែដឹកមនុស្សដែលគ្រោះថ្នាក់ចរាចរណ៍ចិត្តងាប់គាត់ថាឡានគេឡានសពបរោះហ៎អញ្ចឹងដប់ខ្ញុំទៅលេងសៀមរាបបន្តិចមកបងប្អូនមើលមើលឮយើងថាយើងសពបរោះវាឲ្យយើងដឹកទៅសៀមរាបយីវាអត់គិតដល់អ្នកជំងឺផងអាចជីវិតឯងទុកសម្រាប់ជួយមនុស្សមកកណោវាចង់យកកូនវាមកផ្ញើជន់កកយើងបងប្អូនចាណាមើលមនុស្សធឺធឺហ្នឹងណាវាអត់មានតម្លៃពុទ្ធលោកប្រាប់ថាម៉េចធ្វើបុណ្យត្រូវប្រកបជាមួយនឹងបញ្ញាបន្ទាប់មកទៀតអូនមួយក៏សួរអំពីរឿងប្រជាធិបតេយ្យឧទាហរណ៍ដូចនៅស្រុកថៃបងប្អូនខ្ញុំជាឆ្ងល់មនុស្សចង់ទប់អាការបំបែកអំណាចរដ្ឋហ្នឹងគេចេះតែលើកយកតអាណាដែលវាអសកម្មដើម្បីយកមកទប់យើងហើយចុះអាមេរិកហើយចុះអឺរ៉ុបចុះអូស្ត្រាលីមកកំលើកផងហាអាប្រទេសគេប្រជាធិបតេយ្យឲ្យគេមិនអីនោះរកតែកន្លែងណាដើម្បីមកទប់ហ្មងបើខ្ញុំចង់ទប់វិញបងប្អូនខ្ញុំចង់និយាយវិញខ្ញុំថាបើសិនណាជាស្រុកខ្មែរឲ្យបង្កើតគណៈបកនយោបាយចឹងទាំងអស់ណាអញ្ចឹងមនុស្ស4 10លានអ្នកបង្កើតគណៈបកនយោបាយទាំងអស់ទៅធ្វើបាច់ទៅហើយអត់មានដាក់លក្ខខណ្ឌថាណាខ្លះអាចបង្កើតគណៈបកនយោបាយចឹងអ្នកណាក៏មានសិទ្ធិបង្កើតចុះបើអញនិយាយយកឈ្នះឯងអញថាបើដាក់ចឹង4 10លានអ្នកបង្កើតទាំងអស់ទៅមិនទៅថាវាអត់ដល់ពេលអនុវត្តជាក់ស្ដែងទៅវាអត់មានវាអត់បើយើងនិយាយបើអញ្ចឹងណាវាទៅហើយប៉ុន្តែបើឯងវាទៅអត់រួចវាមានអាខ្លះវាអត់ចង់វាអត់ណាតាម20 30ហ្នឹងអញ្ចឹងបើយើងយកឈ្នះអញ្ចឹងហើយចុះបើប្រជាប្រដ្ឋមានសិទ្ធិទម្លាក់អញ្ចឹងបោះថ្ងៃហ្នឹងស្អែកឡើងទម្លាក់ទៅមើលវាយកឈ្នះយើងអញថាវាកើតរោគឈួតអីហ่าបោះរើតំណាងនឹងហើយស្អែកឡើងទម្លាក់វិញហើយកើតរោគឈួតអីហ่าគេអនុវត្តពេញពិភពលោកក៏មិនអីមកអីទៅស្រុកខ្មែរហ่าអញ្ចឹងបងប្អូនវានិយាយយកឈ្នះវាថាបោះដោយរាទម្លាក់ដោយរាអញ្ចឹងឧបមាថាថ្ងៃហ្នឹងបោះឆ្នោត50%ជាប់លោកនេះស្អែកឡើងបាតកម្មទម្លាក់វិញថាឈួតជ្រូកអីតាន់បានធ្វើអីផងខ្មែរវាឈួតជ្រូកអីហើយនិយាយយកឈ្នះហ្មងនេះនិយាយអញ្ចឹងអាហ្នឹងគេហៅភាសា logic អញ្ចឹងបើអញរកកឡោតវិញអញថាចុះច្បាប់សពថ្ងៃថាប្រជាពលរដ្ឋមានសិទ្ធិបង្កើតគណៈបកចុះបើ4 10លានអ្នកបង្កើតគណៈបកទាំងអស់ទៅវាមិនទៅវិញអញនិយាយយកឈ្នះវិញតែការអនុវត្តជាក់ស្ដែងវាអត់គេថាចុះថៃណោះនោះអាប្រជាធិបតេយ្យអញថានិយាយខ្លីចេះបើឯងមិនព្រមនិយាយអូស្ត្រាលីបើឯងមិនព្រមនិយាយអឺរ៉ុបបើឯងមិនព្រមនិយាយអាមេរិកដែលប្រជាធិបតេយ្យគេវាអត់អីហើយនិយាយថាថៃវាចេះចុះបើអញនិយាយយកឈ្នះឯងវិញថាទោះបីអាណាគ្រាន់បើជាងខ្មែរដែរមកអញនិយាយថាចឹងមិនទៅឲ្យវាទៅដល់រាទៅបងប្អូននិយាយខ្លីដល់ពេលដល់រាបងប្អូនឲ្យទៅដល់រាណែបើរាចង់លក់ប្រទេសនឹងឲ្យយួន50%បូកមួយលក់ឲ្យយួនលក់ទៅប្រទេសរបស់វាទេអានេះហើយកុំចេះចាត់ចែងជាងគេអាកំណត់ផ្ដាច់ការដែលចេះចាត់ចែងជាងគេចឹងថាគេមិនបាច់ឯនៅស្ងៀមទុកអញបើឯងចង់ប្រជាធិបតេយ្យមែននិយាយខ្លីថាវាទៅដល់រាទៅបើ50%បូកមួយថាយើងអត់លុយហ่าលក់ខេត្តស្វាយរៀងមួយទៅ ស្រាប់តែស្ទង់មតិទៅលេង60 70%យល់ថាចឹងអានឹងប្រទេសរបស់គាត់ឲ្យតាគាត់លក់ទៅវាខ្លាចតែអាមួយទៅលក់ដែរបើរៀនលក់អានឹងបោះរៀនទៅប្រជាធិបតេយ្យអាយខ្លីហេបើរៀនហ្នឹងបោះឆ្នោតរួចបាតកម្មញ៉ៃញ៉ៃឲ្យគាត់ធ្វើទៅបោះគាត់ទេហើយកុំចង់គៀបគាត់ទុកអំណាចដៃអញ្ចឹងមើលបោះគាត់តាបើគាត់ចង់បាតកម្មនោះឲ្យបានទៅសំខាន់បំផុតបងប្អូនណាយើងត្រូវបង្រៀនរាជឲ្យចេះរាជចេះថាបើបងប្អូនណាវាអញញ៉ៃតាមអ្នកនយោបាយហួសហេតុពេកទេបងប្អូនអត់ចេះគិតត្រេះរិះពិចារណាអានឹងប្រទេសរបស់បងប្អូនណាបងប្អូនអាចនឹងចាញ់បោកអ្នកនយោបាយបង្រៀនរាជឲ្យចេះទៅដល់ពេលអញ្ចឹងគាត់ចេះខ្លាំងណាស់គួរចូលរួមបាតកម្មឬមិនគួរចូលរួមណាចឹងបានប្រជាធិបតេយ្យខ្ញុំចេះនិយាយដើម្បីឲ្យប្រជាធិបតេយ្យបានទៅជាប្រយោជន៍មិនមែនប្រជាធិបតេយ្យគ្រាន់តែដើម្បីឲ្យគេឃើញថាប្រជាធិបតេយ្យឡើយដើម្បីឲ្យបានទៅជាប្រយោជន៍ប្រជាពលរដ្ឋចេះសំខាន់ណាស់ប្រជាពលរដ្ឋចេះទស្សនវិស័យបងប្អូនយើងមើលឃើញដំណាក់កាលវាត្រូវទៅកលាក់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 យើងអត់ដាច់ទេច្បាប់របស់យើងអត់ដាច់ទេហើយមិនមែនត្រឹមតែអត់ដាច់ទេមិនមែនដោយពួកអបណ្ឌិតទេវាឲ្យយោបល់រួចដឹងអាណាធ្វើទេយើងណាយើងថាអញ្ចឹងរួចយើងធ្វើយើងថាតើរៀបចេះយើងយល់អញ្ចឹងយើងធ្វើតាំងពីខ្ញុំនៅម្នាក់ឯងមនុស្សអត់ដល់10នាក់ផងវេទិកាមួយខ្ញុំមានតែកៅអីអត់តែមានតុផងឥឡូវដល់ប៉ុណ្ណឹងយើងធ្វើការងារបំរើទស្សនៈរបស់យើងគេហៅទស្សនៈវិស័យពីព្រោះមានទស្សនៈរួចហើយធ្វើការងារដើម្បីបំរើទស្សនៈរបស់យើងហើយចូលបើបណ្ឌិតយើងត្រូវធ្វើចេះយើងត្រូវធ្វើចុះអាក្បាញ់ណាយកកំណត់ឯងទៅធ្វើហើយអញ្ចឹងអាពួកបរទេសឲ្យប្រាក់ខែ4 5000ហើយស៊ីដែរមកពីអីព្រោះអាបរទេសហ្នឹងក៏មិនមែនលុយវាដែរលុយអាណាហ្នឹងវាឲ្យតែមានមជីស្នាមច្បាស់លាស់ទៅវារួចខ្លួនវាស៊ីប្រាក់ខែដែរវាចេះតែយករបាយការណ៍អង្គការយកទៅអញ្ចឹងបានអង្គការហ្នឹងក្តៅក្រហាយខ្ញុំណាស់ថាក្តៅក្តៅទៅអាលុំឆ្នាំងបាយអញជនបដិវត្តឈាមម៉ែអញដូចម៉ែឯងនេះហើយឃើញឈាមម៉ែឯងទាំងវងទាំងវាយឈាមអញអញហ៊ានប្រជុតប្រឆាំងមួយគេគ្រប់គ្នាអញ្ចឹងលយហ៎និយាយអាខ្លាំងអញ្ចឹងទៅវិញហុកកឡោតហែងនឹងនិយាយពីប្រជាធិបតេយ្យមួយទៀតសួរថាបើសនាជាបោះឆ្នោតរួចហើយយើងឈ្នះហ่ะគេមិនអោយតើយើងត្រូវធ្វើម៉េចបងប្អូនណាទី1ខ្ញុំនិយាយប្រាប់បងប្អូនឲ្យខ្លីបើបងប្អូនអត់ទុកចិត្តខ្ញុំណាសូមកុំបោះឆ្នោតសូមកុំបោះឆ្នោតឲ្យសោះបើមិនទុកចិត្តខ្ញុំណាគឺមិនបាច់បោះឆ្នោតទេបងប្អូនមិនបាច់ទេចាំអ្នកឯងបាត់សេចក្តីសង្ស័យចាំចូលក្នុងចលនា LDP មកក្នុងក្តីសង្ស័យបងប្អូនចាត់គេបោកចាំអស់សេចក្តីសង្ស័យអស់រហូតដល់ថាខ្ញុំអត់មាត់ប្រាប់បងប្អូនទេស្រាប់តែឃើញខំវាសនាមលាយគណៈបកផ្លឹបចូលទៅគណៈបកប្រជាជនអង្គុយកប៉ុកប៉ុកក៏អស់សង្ស័យដែរអញជឿជាក់ថាបងស្នាគាត់មិនមែនមនុស្សប្រភេទហ្នឹងចាំមើលបងគាត់ធ្វើអីទាល់តែដល់កម្រិតហ្នឹងចាំមកចូលបើបងប្អូនមើលមកឃើញខ្ញុំជាមនុស្សដែលគួរឲ្យសង្ស័យបងប្អូនមិនបាច់ទេមិនបាច់ទេខ្ញុំចេះតែនិយាយថាខ្ញុំដូចអត់មានខ្លាចទេបើទៅនិយាយស្ដាប់ខ្ញុំឲ្យទាន់ណាក្នុងន័យដើម្បីប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំណាអានឹងខ្ញុំគិតថាប្រហែលជាមិនអាចបានមែនចែកអំណាចគ្នាចែកអីអញ្ចឹងចុះដដើមគ្នាប្រហែលជាមិនអាចបានមែនប៉ុន្តែបើឧទាហរណ៍យើងឈ្នះឆ្នោតយើងឈ្នះយើងលើគណៈបកប្រជាជនចាញ់យើងឲ្យគាត់កាន់ចុះរួចហើយធ្វើការងារតាមដែលយើងចង់បានដែលជាផលប្រយោជន៍ជាតិខ្ញុំថាទៅរួចខ្ញុំថាដូចអត់មានពិបាកទេបើទៅនិយាយចែកគ្នាឲ្យបានច្រើនមកយើងខ្ញុំថាទៅមិនរួចទេប៉ុន្តែបើគាត់និយាយប្រាប់គាត់ថាយើងសឹងថាធ្វើទីប្រឹក្សាគាត់ហេតុអីបានទៅអញ្ចឹងថាប្រទេសយើងវាចឹងប្រទេសយើងវាត្រូវធ្វើតាមផ្លូវហ្នឹងនយោបាយមិនមែនរកខុសរកត្រូវឡើយរកដំណោះស្រាយថាតើបើស្រុកអញ្ចឹងវាធ្វើម៉េចយើងឈ្នះឆ្នោតណាចាត់តែគេមិនអោយខ្ញុំថាខ្ញុំមិនខ្វល់រឿងអង្គការសហប្រជាជាតិទេទុកឲ្យខ្ញុំណាចេញធ្វើការងារដោយខ្លួនឯងខ្ញុំចេះដោះស្រាយប្រទេសរបស់ខ្លួនឯងហើយមិនបាច់ជួយខ្ញុំទេខ្ញុំអាចទៅនិយាយជាមួយគាត់បានបើខ្ញុំទៅនិយាយចែកអំណាចថាខ្ញុំចង់ធ្វើយុទ្ធអត់ត្រីតលតាបានអានឹងប្រហែលជាពិបាកមែនបងប្អូនពិបាកមែនប៉ុន្តែបើគាត់ចង់ធ្វើរួចហើយខ្ញុំសុំធ្វើទីប្រឹក្សាគេត្រូវធ្វើនាយករដ្ឋមន្ត្រីរួចហើយគេធ្វើទីប្រឹក្សាឲ្យខ្លួនសង់អីក៏មិនបានបងប្អូនដូចមិនតំណងទេអីគិតបន្តិចមើលមួយយ៉ាងទៀតហើយចុះវាល្មិចបងប្អូនណាវាល្មិចគេថាទៅមុខបន្តិចគ្រាន់បើជាងនៅដដែលហើយបងប្អូនបោះឆ្នោតឲ្យសម្ព័ន្ធណាឧទាហរណ៍បើឈ្នះណាបើគេមិនឲ្យនៅដដែលទៅវាថៃឧទាហរណ៍ប៉ុណ្ណាប៉ិនខេងលោវាបានណាសាកមើលតិចទេខេងលោវាបានដែរទៅមុខបន្តិចគ្រាន់បើជាងនៅដដែលហើយចុះបើបោះទៅឲ្យសម្ព័ន្ធនោះស្រាប់តែក្លាប់ចាក់អញ្ចឹងឯងមិនបងប្អូនគិតមើលក្លាប់ឯងយ៉ាងច្រើននៅដដែលឧទាហរណ៍អានោះអន់បំផុតអន់បំផុតគឺនៅដដែលឲ្យគេទៅត្រូវចុះមានតើអីសាកបន្តិចមើលតើសមត្ថភាពយើងអាចធ្វើកើតអត់មនុស្សឈ្នះខ្លួនណាតើអាចធ្វើកើតអត់អាពួកនោះណាវាទៅតែជែកតែគ្មានរឿងអីក្រៅតែពីប្រយោជន៍ផ្ទាល់ខ្លួននេះបងប្អូន ឲ្យតែគេឲ្យប្រយោជន៍ផ្ទាល់ខ្លួនត្រូវតាំងមកប្រាប់ប្រជាពលរដ្ឋអូយើងត្រូវគ្នាហើយយើងស្រុកស្រួលគ្នាហើយរួបរួមជាតិហើយអូខ្ញុំខ្ពើមរឹកពួកអស់ហ្នឹងណាបងប្អូនមិនលឹកលួតឲ្យរួចពីប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនយល់កន្លែងហ្នឹងអត់បើបងប្អូនទុកចិត្តកន្លែងហ្នឹងចាំបងប្អូនបោះឆ្នោតឲ្យសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរឿងអញ្ចឹងអញ្ចឹងបងប្អូនបងប្អូនពិបាកបញ្យល់គេបន្តិចពិបាកសង្ខេបន័យដែលខ្ញុំនិយាយដើម្បីទៅបញ្យល់គេដែលគេនិយាយចង់ឈ្នះថាខំវាសនាបើគេមិនឲ្យធ្វើម៉េចបងប្អូនពិបាកពេកបងប្អូនច្រឡងឌីសកន្លែងហ្នឹងយកឲ្យគេស្ដាប់ហ្មងហើយហើយបើគេស្ដាប់ហើយគេមិនព្រមទទួលទេឲ្យគេទៅទៅអានឹងមានន័យថាគេមិនទាន់ទុកចិត្តយើងទេតែចាស់តងហើយមិនទុកចិត្តហ្នឹងដោយសារហើយល្ងងយល់វាមិនបានឬហើយប្រកាច់ប្រខូចក៏អស់សមត្ថភាពបញ្យល់ហើយដែរចប់ប៉ុណ្ណឹងបន្ទាប់មកទៀតក្មួយសួរថាមនុស្សទន់ខ្សោយមិនមែនជាហេតុនាំឲ្យយើងអនុគ្រោះទេប៉ុន្តែការអនុគ្រោះគឺជាសម្រស់របស់មនុស្សបងប្អូនណាមិនមែនគ្រប់តែសំណួរវាសិតតែត្រូវឆ្លើយទាំងអស់ហើយបងប្អូនខ្ញុំអត់សូវយល់ទេដឹងគេចង់និយាយថាម៉េចទេបងប្អូននេះខ្ញុំអត់សូវយល់ប៉ុន្តែបើយើងពិចារណាលើគំនិតមួយមួយសិនដាច់ពីគ្នាពីរទីមួយមនុស្សទន់ខ្សោយមិនមែនជាហេតុគួរឲ្យអនុគ្រោះទេមែនទេបងប្អូនជួនកាលហេគាត់ជាស្ត្រីភេទគាត់ទន់ខ្សោយយើងត្រូវអនុគ្រោះហេស្រីខ្លះល្បិចស្រីខ្លះដល់ស្លាប់មនុស្សទៀតណោះហើយចុះអនុគ្រោះមិនអញ្ចឹងមិនមែនដោយសារមនុស្សនឹងមានលក្ខណៈជាមនុស្សទន់ខ្សោយឧទាហរណ៍មនុស្សពិការប៉ុន្តែគាត់មានកាភ្លើងណាពិការហ្នឹងលួចបាញ់គេលួចសម្លាប់គេប្លន់គេទៀតគាត់គឺជាមនុស្សទន់ខ្សោយតើការទន់ខ្សោយគឺជាហេតុគួរឲ្យអនុគ្រោះហ្នឹងមិនមែនទេប៉ុន្តែក្នុងករណីខ្លះបងប្អូនករណីខ្លះដោយសារគាត់ទន់ខ្សោយដោយសារគាត់ក្រស្រាប់គាត់លួចអីវ៉ាន់គេគាត់ឃ្លានពេកភាពក្រគឺជាភាពទន់ខ្សោយមួយបើអ្នកធម្មតាលួចអញ្ចឹងយើងមិនអនុគ្រោះទេប៉ុន្តែដល់ពេលអ្នកទន់ខ្សោយយើងអនុគ្រោះវាទៅតាមករណីមួយមួយបងប្អូនប៉ុន្តែមិនមែនទូទៅថាហេគាត់ទន់ខ្សោយគឺជាហេតុនាំឲ្យយើងត្រូវតែអនុគ្រោះទេអានឹងការបកស្រាយរបស់ខ្ញុំយល់ចឹងម្នាក់ជាការយើងពិចារណាទៅឃើញថាភាពទន់ខ្សោយមិនមែនជាហេតុដែលយើងត្រូវតែអនុគ្រោះទេប៉ុន្តែករណីខ្លះរឿងកើតដូចគ្នាណាបើមនុស្សនឹងទន់ខ្សោយយើងគួរអនុគ្រោះឲ្យប៉ុន្តែបើមនុស្សនឹងធម្មតាអត់អនុគ្រោះឲ្យទេកើតរឿងដូចគ្នាធ្វើករណីដូចគ្នាអញ្ចឹងមានករណីខ្លះដោយសារតែគាត់ទន់ខ្សោយជាហេតុនាំឲ្យយើងអនុគ្រោះប៉ុន្តែក្នុងករណីខ្លះមិនមែនទេវាអត់ទូទៅឡើយដល់ពេលទី2រឿងដាច់គ្នាការអនុគ្រោះគឺជាសម្រស់របស់មនុស្សបានត្រូវបងប្អូនប៉ុន្តែសំខាន់ណាស់បងប្អូនហើយសំខាន់ណាស់តើបងប្អូនជ្រើសរើសការអនុគ្រោះទៅលើអីរឿងនឹងសំខាន់ណាស់បងប្អូនអនុគ្រោះចំពោះកំហុសដែលយើងចាត់ទុកថាជាកំហុសរបស់មនុស្សល្អជាអចេតនាពេលណាមនសិការរបស់យើងគិតអញ្ចឹងយើងអនុគ្រោះបានតែយើងតឹងតែងបងប្អូនណាតឹងតែងចំពោះអ្វីអ្វីក៏ដោយដែលយើងមានអារម្មណ៍ថាវាគឺជាអំពើអាក្រក់បងប្អូនកន្លែងខ្លះបងប្អូនបែងចែកអំពើអាក្រក់អត់បានណាដូចខ្ញុំធ្លាប់និយាយហ្នឹងថាកូនម៉ោង6កូនងើបម៉ោង6កូនងើបម៉ែគ្មានពេលទេកូនម៉ោង6កូនត្រូវតែងើបម៉ោង6កន្លះកូនត្រូវតែងូតទឹកឲ្យហើយងូតទឹកឲ្យហើយណាកូនម៉ោង6កន្លះភ្លាមកូនត្រូវស៊ីបបរស៊ីហើយដកថ្មិញលាងម៉ោតឲ្យហើយម៉ោង7គត់កូនត្រូវទៅឈរនៅកន្លែងមាត់ជ្រក់ម៉ែចប់ការងារភ្លាមម៉ែក៏ឆក់កូនដាក់ឡានរួចម៉ែចេញទៅម៉ែទៅធ្វើការស្អែកឡើងម៉ោង7វាដេកស្អែកឡើងម៉ោង7វាដេកយូរថ្ងៃនឹងពេលក្រក់ណាបងប្អូនពេលក្រក់ហ្នឹងណាហីកូនយើងល្អតាប៉ុន្តែវាធ្វើរឿងអាក្រក់មិនមែនថាតើបាញ់គេតើស្លាប់គេបាក្រក់ហ្នឹងមែនទេបើបងប្អូនបណ្ដោយឲ្យកូនអញ្ចឹងណាកូនហ្នឹងទៅជាខូចមានន័យថាបងប្អូនអនុគ្រោះចំពោះអំពើអាក្រក់ដូចម៉ែខ្ញុំគេថាម៉េចគេថាម៉ែខ្ញុំបកកែវាយកូនណាបកកែម៉ែខ្ញុំខ្ញុំលឺម៉ែគេបងប្អូនស្រែកអញវាយឥឡូវអញវាយឥឡូវម៉ែខ្ញុំតាំងពីខ្ញុំដឹងក្តីមកមិនដែលលឺស្រែកអញវាយឥឡូវអញវាយឥឡូវតែវាយញឹករំហងម៉ែខ្ញុំអត់ដែលស្រែកអញវាយឥឡូវវាយឥឡូវម៉ែខ្ញុំគាត់ថាម៉េចស្រែកតែអញ្ចឹងរួចហើយអត់វាយវាបាទកូនឡើងចាងដល់ពេលធំទៅម៉ែខ្ញុំមានកូនតែពីរដល់គាត់និយាយថាម៉េចហើយឃើញកូនអញទាំងពីរអញវាយពីទូចមកឃើញធំឡើងកើតទាំងពីរហ៎ម៉ែខ្ញុំគាត់និយាយតែអញ្ចឹងបងប្អូនណាកន្លែងខ្លះគាត់តឹងតែងម៉ែខ្ញុំគាត់ខូចជើងគាត់រត់តាមក្មេងមិនទាន់ទេប៉ុន្តែបើគាត់ថាវាយហើយកម្រិតណាជួនកាលមួយខែអត់ភ្លេចសោះឯងកំពុងទៅស៊ីបាយចាប់ដៃជាប់វាយទៀតណាវាយទាល់តែបានណាបងប្អូនតែគាត់ថាវាយវាយឲ្យម៉ែខ្ញុំអញ្ចឹងអត់អនុគ្រោះទេបងប្អូនដល់ពេលអញ្ចឹងថ្ងៃក្រោយលែងរត់ហ្មងបងប្អូនដូច LDP LDP កន្លែងខ្លះគេថាខ្ញុំតឹងតែងបងប្អូន LDP ស្រួលចូលបងប្អូនគណៈបកមួយទៅស្រួលចូលស្រួលចូលហ្មងប៉ុន្តែដល់ពេលតឹងតែងឲ្យពិបាកចូលបាក់ដែរណាបងប្អូនបាក់បាក់អាត្រង់ហ្នឹងដែលខ្ញុំនិយាយថាមនសិការរបស់យើងប្រាប់ថានេះអំពើក្រក់ងាប់បងប្អូនបើចូលចេញចេញចូលបានទៅជាគំរូអាក្រក់ដល់អ្នកដទៃមើលឃើញថាអូអាគណៈបកហ្នឹងចង់ចូលក៏បានចង់ចេញក៏បានណាអាចចេញចូលរបៀបហ្នឹងណាអត់អនុគ្រោះទេ ខ្ញុំនិយាយខ្លីថាកន្លងខ្មោចអញសិនណាបានចូលបានហីមិនក៏តឹងតែងមែនបងយកមកចំនួនមនសិការប្រាប់ថាអត់ធ្វើមិនកើតមានពេលខ្លះបងប្អូនយើងធ្វើអត់កើតទេណាធ្វើកើតឧទាហរណ៍នាងអមរានិយាយខ្លីតិចអមរាប្តីក៏បងប្រយុទ្ធជាមួយចោលអមរាអូនហុចដាវឲ្យបងលេងហុចផឹបមកឲ្យដងទៅចោលឲ្យផ្លែមកប្តីបងប្អូនហើយចាំមួយជីវិតចាំមួយជីវិតធ្វើមិនកើតចាំមួយជីវិតមកមានអារម្មណ៍ថាអមរាធ្វើអីដល់ថ្នាក់ហ្នឹងដល់ថ្ងៃក្រោយអមរាមកសាពះវិញយកមិនកើតទេបងប្អូនយកមិនកើតវាខ្លោចសាច់ដែលវាខ្លោចទៅហើយបងប្អូនវាអត់អាចរស់ឡើងវិញបានទេអាត្រង់នឹងដែលមិត្តភ័ក្តិរាប់អានគ្នាក៏ដោយប្តីប្រពន្ធតំណាក់តំណងស្នេហាក៏ដោយខ្ញុំចេះតែប្រាប់ថាធ្វើអីក៏ដោយកុំឲ្យខ្លោចតែខ្លោចក្នុងបេះដូងវាមិនដែលសាច់ខ្លោចសាច់ដែលឆ្អិនរួចហើយរស់ឡើងវិញទេបើថាប្រុងរាប់អានគ្នាជាប្តីប្រពន្ធណានិយាយឲ្យល្មមល្មមតែលេបចូលណាបើថាលេបមិនចូលអានឹងមិនដឹងធ្វើម៉េចទេតែចាប់ដើមអោបគ្នាឡើងនឹកឃើញដល់ពាក្យហ្នឹងចាប់ដើមអោបឡើងនឹកឃើញតែពាក្យហ្នឹងឧទាហរណ៍ថាពេលយើងក្រគឺជន់ក្បាលយើងសពបែបសពយ៉ាងបងប្អូនស្រក់ទឹកភ្នែកសពបែបសពយ៉ាងដល់ពេលយើងធូធារាប់អានគ្នាមិនកើតទេបងប្អូនរាប់អានគ្នាមិនកើតនៅចាំចឹងរហូតហ្មងណាគេចេញពីគណៈបករបស់យើងទៅអង្គុយបានឲ្យគេមកវាយយើងអីជាដើមបងប្អូនធ្វើកើតដូចអមរាអញ្ចឹងយើងហៅឲ្យហុចដាល់លេងហុចដងឲ្យចោលហុចផ្លែឲ្យប្តីដល់ពេលឧទាហរណ៍គណៈបកគេបង្កើតថ្មីទៅអង្គុយនេះលោកនេះអនុប្រធានបកមកពី LDP នេះលោកនេះអានេះមកពីខាងនេះមកពីខាងនេះឥឡូវ LDP អាលាយអស់ហើយណាឃើញសត្វតែអ្នកមុខអ្នកការឥឡូវមកអង្គុយជាមួយយើងនេះហើយដល់ពេលគាត់ត្រឡប់មកវិញយកដែរបងប្អូនពិចារណាមើលហីយកទៅឲ្យបានចំនួនច្រើនមនសិការបងប្អូនខ្ញុំធ្វើអត់កើតទេបងប្អូនធ្វើមិនកើតទៅជាហេតុនាំឲ្យគេបានវាយយើងបងប្អូនទៅជាហេតុនាំឲ្យគេបានវាយយើងដោយអមរាអញ្ចឹងហត់ដងទៅឲ្យគេហត់ដងឲ្យគេនេះពេលដែលគេនិយាយថាអ្នកអនុប្រធានបកអ្នកមកខាងយើងអ្នកគាត់នេះឋានៈប៉ុណ្ណេះប៉ុណ្ណោះក្នុងបកឥឡូវគាត់មកយើងអស់ហើយអង្គុយសងំស្ងៀមឲ្យគេយកហេតុហ្នឹងមកវាយយើងបងប្អូនពិចារណាមើលដល់ពេលអាពួកអស់ហ្នឹងវាទៅមិនកើតរមកវិញ LDP ចូលស្រួលហ៎បងប្អូនប៉ុន្តែមានករណីខ្លះតងាគេលោកខំវាសនាងាប់ទៅមិនបានជាប្រមុខ LDP តទៅទៀតបងប្អូនក្រោយកាន់ហ្នឹងមិនទេប៉ិនសម្រាប់ខ្ញុំមនសិការធ្វើមិនកើតទេបងប្អូនអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាសំរងស៊ីស្អីក៏ទៅកើតមែនគាត់នេះអញ្ចេះឧទាហរណ៍ដោយប្រធានាធិបតីតៃវ៉ាន់គាត់និយាយគេថាការបដៅ12ខដែលប្រធានាធិបតីតៃវ៉ាន់ហ្នឹងគាត់និយាយទៅផ្អើលពិភពលោកខ្ញុំមើលទៅយ៉ាប់តែហ្មងឧទាហរណ៍គាត់និយាយថាគ្មានមនុស្សណាដែលមិនអាចជំនួសបានទេគ្មានរបស់ណាដែលយើងមិនអាចរកថ្មីបានទេបើកូនណាស្រឡាញ់អ្នកណាមួយរួចហើយកូនមានបំណងដើរជាមួយម្នាក់នឹងអស់មួយជីវិតស្រាប់តែម្នាក់នឹងស្លាប់ទៅកូនត្រូវចងចាំថាមិនមែនជារឿងភ្នំមលាយទេមិនមែនជារឿងផ្ទុះផែនដីទេមនុស្សទាំងអស់សុទ្ធតែអាចជំនួសបានគាត់ចង់និយាយថាម៉េចគាត់ចង់និយាយថារកថ្មីទៅគាត់ចង់និយាយចឹងបងប្អូនណាមនោសញ្ចេតនាមានរឿងខ្លះទៅអត់រួចទេម៉ែខ្ញុំគាត់បានផ្ដល់អានឹងឲ្យខ្ញុំដឹងគាត់និយាយថាម៉េចទេកូនម៉ែមិនឲ្យប្រុសទី2កន្លងខ្លួនម៉ែម៉ែអត់មានអីស្អាតទេឪឯងស្អាតណាស់កូនតែឪឯងណាស្រឡាញ់ម៉ែគឺស្រឡាញ់ត្រង់គុណធម៌ហ្នឹងគាត់យល់ថាមនុស្សម៉ែមនុស្សស្មោះត្រង់ណាទោះបីឪឯងស្លាប់ទៅម៉ែមិនឲ្យប្រុសណាកន្លងខ្លួនម៉ែទៀតទេម៉ែមានអារម្មណ៍ថាម៉ែធ្វើអត់កើតទេឪឯងមានលក្ខណៈ3យ៉ាងកូនទី1ប្តីទី2អ្នកមានគុណទី3ជាគ្រូម៉ែមានអារម្មណ៍នឹងជាប់កូនម៉ែមិនឲ្យប្រុសណាកន្លងលើខ្លួនម៉ែទៀតបានទេហើយដល់ពេលគាត់និយាយថាមនុស្សអាចជំនួសបានបងប្អូនដឹងស្អីរឿងកន្លះខ្ញុំទៅរួចទេបងទៅអត់រួចទេគុំសំបីតែថាអាអ្នកស្លាប់នឹងទៅវាអន់ជាងអាអ្នកថ្មីបើមានមនោសញ្ចេតនាកន្លែងលះបង់ដល់កម្រិតណាមួយដែលចងចាំក្នុងដួងចិត្តរបស់យើងហើយរឿងនឹងងាប់ទៅអ្នកថ្មីមកល្អជាងនឹងក៏ដោយបងប្អូនសុំទោសគេទៅវាទៅរួចមនោសញ្ចេតនារបស់យើងអោបជាប់រឿងអញ្ចឹងដែលគេទៅសេទៅជារឿងបងប្អូនដូចអាប៉ែមួយនោះពេលដែលប្រពន្ធងាប់បងប្អូនគេចាក់បត់ខ្លងខៃខ្លងស្អីបត់អីណាទិញតុងអាប៉ែនោះទៅរកអីសីមកជប់ជីវ៉ាចាក់តែបត់ហ្នឹងមួយថ្ងៃមកត្រូវធុញអាគាត់នឹងវៃបុនចាក់មកព្រឹកទៅល្ងាចទៅរកអីសីមកជប់ជីវ៉ាបត់អីគេនោះបត់សមុទ្រមិនទៅរកអីសីមកជប់ជីវ៉ាថាចាក់អូចាក់មកទឹកអត់តាន់បងប្អូនស្រាប់ឃើញបដាស្រីថ្មីមួយមកបាតទៀតអញថាបែបជប់រស់ហើយយ៉ាងបងប្អូនខ្ញុំទៅរួចទេបងប្អូនខ្ញុំទៅរួចទេខ្ញុំទៅមិនរួចទេបងប្អូនមិនងាយដាក់ចិត្តស្រឡាញ់ពីណាបើស្រឡាញ់មួយហើយបងប្អូនបើមនុស្សនឹងគេផ្ដល់មនោសញ្ចេតនាឲ្យយើងជ្រៅងាប់ទៅដោយអត់មានអាចទៅនរណាមួយទៀតបានទេបងប្អូនមនុស្សដល់ពេលប្រធានាធិបតីតៃវ៉ាន់គេនិយាយថា របស់មិនអាចនិយាយថាអត់មានរបស់ថ្មីអាចជំនួសបានទេបើកូនមានបំណងដើរជាមួយនរណាមួយក្នុងជីវិតរបស់កូនអស់មួយជីវិតរួចហើយគេស្លាប់ទៅកូនត្រូវចងចាំថាមិនមែនជារឿងភ្នំមលាយទេមិនមែនជារឿងផ្ទុះភ្នំភ្លើងទេមិនមែនជារឿងផ្ទុះផែនដីទេកូនចង់និយាយថាកូនដូរទៅបងប្អូនខ្ញុំធ្វើអត់កើតទេមโนសញ្ចេតនារបស់មនុស្សដល់ពេលខ្ញុំឃើញសំនឹងស៊ីស្អីក៏ទៅរួចទេបងប្អូនណាបាទខ្ញុំថាយីអីក៏ដល់ថ្នាក់ហ្នឹងបងប្អូនខ្ញុំមកបងប្អូនកុំថាបងប្អូនស្មោះត្រង់ប៉ុណ្ណឹងគ្នាច្រើនអញ្ចឹងតែម្នាក់មโนសញ្ចេតនាមិត្តភ័ក្តិដែលធ្វើការជាមួយគ្នាវាទុកចិត្តយើងបងប្អូនខ្ញុំអាចក្បត់បានដែរក្បត់មិនកើតទេបងប្អូន guilty ក្នុងក្បាល guilty តែរួចហើយចុះមានប្រជាពលរដ្ឋដែលទុកចិត្តរបស់យើងប៉ុណ្ណឹងបងប្អូនណាមួយថ្ងៃមួយថ្ងៃគ្រាន់តែរបស់ស៊ីនឹងក្រោយគេផ្ញើមកឲ្យច្រាស់គេថាយើងវាត្រឹមត្រូវលើករបស់គេស៊ីឡើងបងប្អូននឹកឃើញដល់គេក្បត់គេមិនចេញទេមនសិការជាមនុស្សបងប្អូនហិរិអោតបៈដល់ពេលឃើញគេស្អីក៏ទៅរួចដែរនេះគេបាត់កំងាប់មនុស្សងាប់អីក៏ចូលសភាភ្លុកងាប់ហើយបងទៅរួចដែរខ្ញុំចេះឆ្ងល់មិនមកទៅរួចណោះដល់ពេលយូរយូរខ្ញុំចេះនិយាយលេងខ្ញុំថាមកពីគេកូនអ្នកមានយ៉ាងមកពីគេកូនអ្នកធំយ៉ាងឯងកូនអ្នកស្រែវាមិនចេះតែស្អីត្រង់អញ្ចឹងហ្មងបងប្អូនអញ្ចឹងបានខ្ញុំបងប្អូនខ្ញុំចេះតែនិយាយប្រាប់ក្មួយៗបងប្អូនខ្ញុំថាតម្លៃយើងណាខ្ញុំអត់ចេះទេតាំងពីខ្ញុំលេងកុនបងប្អូនពេលដែលខ្ញុំចាប់ផ្ដើមរៀនលេងខ្ញុំសញ្ជប់សញ្ជឹងព្រាមហ្មងសញ្ជប់អញ្ចឹងតែខ្ញុំប្រាប់ថាតោះតោះតោះខ្ញុំលេងណាបងប្អូនតោះខ្ញុំចូលតួតោះខ្ញុំរនឹកឃើញរឿងអីមួយបានខ្ញុំទៅតោះហើយតែពីរដងថតខូចហើយខ្ញុំអត់ថតទៀតទេថតកៅទេអត់ចូលតួទៀតតោះតែចូលតួបានខ្ញុំទៅហ្មងបងប្អូនខ្ញុំអត់ចេះលេងអត់ចូលតួទេដល់ពេលខ្ញុំឃើញតំណាងរាស្ត្រសប្ងៃឯកឧត្តមឯកឧត្តមមានអារម្មណ៍ថាម៉េចដែរដែលប្រទេសកម្ពុជារបស់យើងបានទទួលនៅគ្រោះមហន្តរាយខ្យល់កន្ត្រាក់ខ្ញុំខ្ញុំមានអារម្មណ៍រំភើបបងប្អូនត្រឡប់តែអញ្ចឹងហ្មងខ្ញុំមកកន្លែងហ្នឹងបងប្អូនដែលវេទិកាសាធារណៈគេចេះតែកត់សម្គាល់ខ្ញុំកាលខ្ញុំនៅតំណាងរាស្ត្រគេថាខ្ញុំទើសគេគ្រប់គ្នាឲ្យតែឡើងកាន់ក្បាលមេក្រូខ្ញុំចាំមើលតំណាងរាស្ត្រអស់ហ្នឹងនិយាយកុំថាតែពីណាកម្មសុខាក៏ដោយសំរងស៊ីដោយអស់ឡើងនិយាយខ្ញុំចេះកេះគ្នាហើយយើងសមាជិកគេណាដល់ពេលណាយើងកេះនិយាយដើមប្រធានតិចឮដល់ប្រធានណាខ្ញុំថាលោកហើយមិនក៏ចេះតែនិយាយអត់មានរឿងក្នុងពោះអញ្ចឹងខ្ញុំមានសេចក្តីរំភើបណាស់ខ្ញុំមានកិត្តិយសណាស់បានមកជួបបងប្អូនសប្បាយរកអ្វីប្រៀបផ្ទឹមបំបានទេខ្ញុំថាយេបើតាមតានេះនិយាយបានមាសមួយតោនមិនសប្បាយប្រហែលមកជួបរាជទេអានេះក៏ហត់ហ្មងខ្ញុំថាអញ្ចឹងហេវាសនាគ្រាន់តែអញ្ចឹងក៏គិតដែរថាអញវាអត់ដែរត្រឡប់និយាយអញ្ចឹងតែអញថារំភើបរំភើបអញអត់ចេះលេងអញ្ចឹងទេវ៉ៃអត់ហ្មងមកពីយើងកូនអ្នកស្រែយ៉ាងបងប្អូនកូនអ្នកស្រែវាអញ្ចឹងរហូតដល់ហូបចុកទៀតខ្ញុំហូបចុកសឡគេធ្វើ5 6មុខខ្ញុំលូកចាប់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 ចំអាណាឆ្ងាញ់នៅហ្នឹងហើយស៊ីតាហ្នឹងស៊ីតែមួយមុខហ្នឹងអត់ទេដល់ពេលខ្ញុំមើលមើលថាមកពីអញកូនអ្នកស្រែមើលទៅម៉ែធ្វើម្ហូបតែមួយមុខឲ្យស៊ីយើងក្រដល់ស៊ីច្រើនពេកវែងមាត់វែងមាត់ហត់មកនេះទៅប្រៃទៅអានោះទៅជូរទៅនេះប្រហើអានេះក៏កោអានេះស្ងោអានេះស្អីស្អីវែងមាត់ទាំងអស់ដល់ពេលអញ្ចឹងអត់ទេភ្លក់ភ្លក់ភ្លក់មើលអាណាឆ្ងាញ់ស៊ីតែអាហ្នឹងស៊ីតែមួយមុខអញ្ចឹងបានឆ្ងាញ់តែស៊ីច្រើនមុខពេកវែងមាត់អត់កើតមកពីអីមកពីយើងកូនអ្នកស្រែយ៉ាងកូនអ្នកស្រែវាមិនចេះភូតមិនចេះកុហកអីគេដល់គេកូនអ្នកមានកូនអ្នកធំគេបត់គេបែនគេអ្នកនយោបាយឪគេបដៅធ្វើចឹងយ៉ាងបងប្អូនណាខ្ញុំដល់ពេលអាទម្លាប់ដែលចេញពីក្នុងចិត្តបាននិយាយមានស្អីក្នុងចិត្តបាននិយាយចឹងអញ្ចឹងបានខ្ញុំចេះតែប្រាប់ពួកក្មួយៗថារក្សារក្សា credit តម្លៃតម្លៃបងប្អូនណាបើក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្ញុំណាមិនដឹងជាខ្ញុំធ្លាក់ខ្លួនក្រប្រហែលដងទេបងប្អូនខ្ញុំពីព្រោះខ្ញុំរកស៊ីខ្ញុំមិនដែលរកស៊ីទូចទេខ្ញុំចង់មានណាខ្ញុំរកស៊ីធំតែរកស៊ីធំផ្លាត់ផ្លាត់ធំណាបងប្អូនប៉ុន្តែស្អីដែលបន្សល់ជាប់នៅក្នុងសារជាតិជាខ្ញុំគឺ credit បងប្អូន credit អញ្ចឹងបានខ្ញុំថាមនុស្សខ្ញុំចេះតែនិយាយណាពីព្រោះខ្ញុំមានបទពិសោធន៍ខ្ញុំថាមនុស្សដែលមាន credit ណាមើងងាយមិនបានទេឃើញយើងក្របងប្អូនតិចអ្នកលក់ចាប់ហួយនោះមានលុយ20 30ម៉ឺនដុល្លារសល់ហើយយើងអត់មានលុយមួយរៀលទេហើយจะពាក់បណ្ដុលគេទៀតតិចហ៊ានមើងងាយយើងអត់បានទេណា credit ណា credit កាលពីមានធ្លាប់ចិត្តល្អជាមួយគេត្រង់ជាមួយគេរកស៊ីនិយាយមិនចឹង credit ណាគេស្គាល់ច្រើនណាពេលណាគេឃើញយើងអញ្ចឹងតិចមកវិញបងប្អូនតិចមកវិញតិចមកវិញពួកមាន credit ហែងមាន20 30ម៉ឺននោះណាហែងលក់20 30ម៉ឺនហ្នឹងទិញ credit ទិញបានទេទិញបានទេអញ្ចឹងបានខ្ញុំឃើញខ្ញុំថាអញក្រមានលុយមួយរៀលទេហាប៉ុន្តែអញឃើញគេមាន20 30ម៉ឺនហ្នឹងអញនៅមើងងាយលក់ចាប់ហួយវ៉ាមុំសន្សំបានប៉ុណ្ណឹងអញបើត្រូវមកក្រាំងមួយខែមិនទាន់ទេមកវិញ20 30ម៉ឺនតែយើងហ៊ានរកស៊ីអញ្ចឹងបងប្អូនខាតក៏ខាតធំក្នុងជីវិតរបស់ខ្ញុំចឹងហើយខ្ញុំរស់ខ្ញុំលូតលាស់ខ្ញុំរីកចម្រើននៅលើផ្លូវត្រង់ហ្នឹងខ្ញុំរស់រស់ខ្ញុំមិនងាប់ទេខ្ញុំរស់ខ្ញុំរីកចម្រើនខ្ញុំលូតលាស់នៅលើតែផ្លូវត្រង់ហ្នឹង ឲ្យខ្ញុំទៅណាបងប្អូនខ្ញុំទៅណាខ្ញុំអត់ទៅទេអ្នកខ្លះគេរីកចម្រើនគេលូតលាស់គេរស់តែលើផ្លូវបត់បែនបត់បែនកលិចកលុចដល់ពេលគេរីកចម្រើនគេធ្លាប់រកស៊ីបាននឹងអញ្ចឹងគេធ្លាប់រីកចម្រើននឹងអញ្ចឹងគេធ្លាប់ធ្វើធំនឹងអញ្ចឹងដល់ពេលអញ្ចឹងបងប្អូនមកជីវិតរបស់គេគឺគេរស់តែអញ្ចឹងដោយអចិន្ត្រៃយ៍ខ្ញុំមកបងប្អូនដល់យើងវាត្រង់មកគណៈអចិន្ត្រៃយ៍គឺខ្ញុំអ្នករើសបងប្អូនសិទ្ធរបស់ខ្ញុំខ្ញុំអ្នករើសពួកអេគីបរបស់ខ្ញុំដូចតែប្លន់គេអញ្ចឹងយើងធ្វើប្រធានក្រុមអ្នកប្លន់យើងទទួលខុសត្រូវប្លន់បានមិនបានយើងអញ្ចឹងមកធីមគេឲ្យយើងរើសទាំងអស់ហើយយកអាណាបកែបាញ់កំភ្លើងអាណាបកែគោះអាណាបកែអីស្រាច់តែឯងប៉ិនប្លន់បានបានរឿងឯងអេគីបអចិន្ត្រៃយ៍ខ្ញុំអ្នករើសបងប្អូនតែខ្ញុំមិនដែលរើសទេខ្ញុំមកខ្ជិលធ្វើម៉េចឲ្យគេសុបាយចិត្តខ្ញុំខ្ជិលពួកអីពួកយើងវាត្រង់តែអញ្ចឹងដល់ពេលគេណាជើងចាស់ណាគេមានបទពិសោធន៍ដែលគេរស់នៅកលិចកលុចគេរៀបអេគីបគេចូលដើម្បីឲ្យមានតុល្យភាពខំវាសនាវាល្បីក្នុងគណៈបកហ្នឹងដូច្នេះបើយើងមិនមានអេគីបរបស់យើងទេណាគឺថាវាអត់មានបាឡិនទេខ្ញុំអត់មានដឹងខ្លួនអីតិចសោះអាគេរៀបអេគីបអេគីបអេគីបរបស់គេហ្នឹងមកខ្ញុំថាអើយឈ្នះអញទេឈ្នះអញទេអញរីកចម្រើនធំធាត់លូតលាស់តែនឹងរឿងត្រង់បងប្អូនសឹងតែដល់ពេលមនុស្សស្គាល់ខ្ញុំមែនតើអាណាំងទៅនិយាយអាក្រក់ខ្ញុំមិនបាច់ការពារខ្លួនទេបងប្អូនវាវៃឡើងស្រោចហ្មងវៃឡើងស្រោចហ្មងបងប្អូនមិនបាច់ខ្ញុំទៅការពារទេវាច្បាស់ថាខ្ញុំត្រឹមត្រូវបងប្អូនវាត្រឹមត្រូវខ្ញុំរីកចម្រើនខ្ញុំលូតលាស់ខ្ញុំរស់តែនឹងផ្លូវត្រង់អញ្ចឹងបានសមាជកសែតសមាជខ្ញុំមើលកើតខ្ញុំមើលកើតតែមើលស្រក់ទឹកភ្នែកមើលស្រក់ទឹកភ្នែកថាខ្ញុំអោបលោកអនុប្រធានបកយើងនោះខ្ញុំអោបម៉ាំហឹងបងប្អូនអោបគេអោបមែនតើអត់ដឹងអីសោះអត់ដឹងសោះបើខ្ញុំដឹងខ្ញុំមិនបានឲ្យធ្វើអនុប្រធាននាំបាក់ដកអីតែការពិតគេនិយាយដើមយើងតាំងពីមុននងម្លេះដល់ពេលនិយាយទៅខ្ទាស់គ្នាខ្ទាស់ថាម៉េចគេថាខ្ញុំមិនដឹងខ្លួនតាំងពីមុនសមាជម្លេះខ្ញុំនឹងឆ្លោះមួយគេតាំងពីមុនសមាជចេះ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 ដល់ពេលយើងវាត្រង់ដល់ពេលចាក់អាសមាជមកបានមើលឃើញថានោះទឹកមុខហ្នឹងទឹកមុខខំវាសនាអត់ដឹងសោះអត់ដឹងខ្លួនសោះនោះដល់ពេលអញ្ចឹងមនុស្សដែលយល់គេថាណិតបងស្នាមើលគាត់អោបគេអោបឯងអត់ដឹងខ្លួនតសោះហើយដល់ពេលនោះវានិយាយថាខ្ញុំដឹងខ្លួនមុនសមាជគឺវៃឯងតងាប់រីកចម្រើនលូតលាស់ដោយសារតែរឿងត្រង់ឯងបងប្អូនដល់គេខ្ញុំរស់រីកចម្រើនរស់ស៊ីមានបានតាំងពីកូនអ្នកក្រមកដោយសារតែភាពត្រង់ខ្ញុំសប្បាយចិត្តនឹងភាពត្រង់បងប្អូនដូចខ្ញុំលក់តងម្រេចសប្ងៃនឹងខ្ញុំនិយាយមិនប្រាប់គេទេខ្ញុំថាណែមីងពូធ្លាប់ដាំម្រេចខ្មែរមីងពូកាត់ពីដើមទៅយកទៅដាក់ដាំរស់ណាខ្ញុំម្រេចម៉ាឡេទេខ្ញុំយកទៅផ្សំក្នុងកតងណា100តងរស់តែ2 3តងទេចុះមីងយកទៅដាំយ៉ាងម៉េចទៅដាំរស់ហ្នឹងខ្ញុំមិនយល់ទេប៉ិនបើមីងពូចង់បានខ្ញុំកាត់ឲ្យកាត់ឲ្យប៉ិនខ្ញុំអត់ទទួលខុសត្រូវទេណារឿងយកមកដល់មីងពូស្រស់អូខេខ្ញុំទទួលខុសត្រូវប៉ិនបើយកទៅដាំងាប់ខ្ញុំអត់ព្រមទេអាឈ្មួញកដាលវាចិត្តមុជនេះដល់ពេលខ្ញុំចេញមកបាត់ដឹងវាភូតគេថាម៉េចទេបងឯងកុំទៅជឿគាត់នោះខ្ញុំទិញពីគាត់មក1000ដើមខ្ញុំដាំរស់តែទាំងអស់ខ្ញុំថាងាប់តាមចេះហូសៀនេះបោកត្មងនេះខ្ញុំអត់ទេបងប្អូនខ្ញុំអត់ទេខ្ញុំមិនឲ្យគេមកសួរនាំពាក្យសម្ដី2 3ទេខ្ញុំប្រាប់ថាខ្ញុំអត់មានបទពិសោធន៍ទេខ្ញុំអត់មានទេណាម្រេចខ្មែរកាត់ទៅដាក់ទៅរស់មែនតែម្រេចម៉ាឡេស្លឹកវាធំធំណាវាអត់ទាន់ចាប់ឬទេណាខ្ញុំដាក់ទៅក្នុងសបោង100ដើមងាប់អស់ជាង90ដើមហើយរស់តែ2 3ដើមមកជុំមីងយកទៅដាក់ក្នុងដីមិនរស់ខ្ញុំអត់យល់អត់រស់ទេមីងខ្ញុំអត់ចង់បានលុយទេតែបើមីងរឹងទៅតឹងថាមីងធ្លាប់មានបទពិសោធន៍មីងយកចុះខ្ញុំអត់ទទួលខុសត្រូវទេប៉ុន្តែបើខ្ញុំធានាថាមករស់បើមិនរស់ខ្ញុំសងលុយ100%បងប្អូនក្រេឌីតណាដល់ពេលបានម៉ួយ1ឬ2ថ្ងៃក្រោយទៅហ្មងវានិយាយតតតគ្នាទៅមានក្រេឌីតរ៉ូស៊ីមានផ្លូវវែងឆ្ងាយខ្ញុំអត់ចេះលក់ផ្លូវទេចុះបើខ្ញុំរីកចម្រើនលូតលាស់ធំធាត់ក្នុងរឿងអស់ហ្នឹងហើយបងប្អូនចាំណាមើលឲ្យខ្ញុំទៅណាជួនកាលបងប្អូនមានមនុស្សខ្លះទឹមតែស្គាល់ស្គាល់តែ4 10ថ្ងៃគេនាំឲ្យស្គាល់រ៉ូស៊ីគុកជេចុះឡើងចុះឡើងស្គាល់គ្នាបងប្អូនបន្តិចបន្តួចកបិចកប៉ុកកបិចកប៉ុកមិនណែស្គាល់គ្នាយូរវែងទេតែខ្ញុំមើលនឹងល្អឲ្យខ្ចីម្ដង100,000 5 10,000អត់មានធ្វើកិច្ចសន្យាទេអត់សោះបងប្អូនគេថាមកហីទៅធ្វើអីអញ្ចឹងតិចគេបោកខ្ញុំថាសំណាញ់កាឡាធំហើយសំណាញ់កាឡាល្អិតណាស់សំណាញ់កាឡាល្អិតបងប្អូនចំណាំមើលតដូចសបាយមុងអញ្ចឹងពេលអូសត្រីវាគិតថាម៉េចទេអាត្រីទូចក៏យកបានអាត្រីធំក៏យកបានដល់ពេលការអនុវត្តជាក់ស្ដែងដល់ពេលអូសទៅសម្រាប់វាចូលវាតឹងបានតែត្រីទូចអាត្រីធំរត់លឿនវាមិនជាប់ឯណាឲ្យតែគេខ្ចីលុយធ្វើកិច្ចសន្យាល្អិតថាគេបោកដល់ពេលអញ្ចឹងសំណាញ់កាឡាល្អិតពេកទៅវាមានបានពួកម៉ាក់ណាល្អដល់ពេលយើងវិញបើអ្នកដតីដែលយើងអត់ផងរាប់អានអូខេអានឹងធ្វើកិច្ចសន្យាប៉ុន្តែបើមិត្តភ័ក្តិឬមនុស្សស្គាល់គ្នាដបងដៃបំផុតហ្មងមើលទៅគូទុកចិត្ត100000 200,000ទៅហ្មងមានខូចទេមានត្រីខ្លះអាចចេញរួចតាមសំណាញ់របស់យើងប៉ុន្តែបើជាប់មួយមួយ បងប្អូនណារាប់គ្នាមួយជីវិតចាំអត់ភ្លេចទេអារឿងស្គាល់គ្នាដំបូងដៃលេងឲ្យខ្ចី10 20ម៉ឺនត្មងប៉ុន្តែ7 8នាក់បោកអស់4 5សល់តែ2មើលទៅវាខុសប៉ុន្តែខ្ញុំសប្បាយអញ្ចឹងពួកម៉ាក់ខ្ញុំវានិយាយថាម៉េចហែងធ្វើអញ្ចឹងបានលិចអណ្ដែតលិចអណ្ដែតខ្ញុំថាអញ50ហើយឆ្នាំនេះចិត្តងាប់ទៅវិញមិនបាច់បដៅអញទេអញរស់នៅតែផ្លូវហ្នឹងហែងអាចចង្អៀតហ្នឹងហែងទៅផ្លូវហែងទៅអញរស់តែផ្លូវហ្នឹងបងប្អូនអញ្ចឹងបានខ្ញុំធ្វើនយោបាយអាណាឯងថាឯងថាទៅឯងចង់ឈ្នះចង់ឈ្នះរឿងបើឯងឯងចូលចូលទៅឯងចូលហើយទៅខ្ញុំទៅតែផ្លូវហ្នឹងពួកខ្ញុំរួចចម្រើនលូតលាស់ធំធាត់មកតាផ្លូវហ្នឹងហើយគេហៅខ្ញុំទៅសួរដល់ណាក៏ដោយកុំឲ្យតែហៅទៅដើម្បីបំផ្លាញពេលវេលារបស់ខ្ញុំអាកប៉ិកប៉ុកធាក់ស៊ីក្លូណាមកហៅទៅបំផ្លាញពេលវេលាខ្ញុំអត់ទៅទេប៉ុន្តែបើគេហៅទៅជាមុខជាការត្រឹមត្រូវមកសួរដេញដោលទស្សនៈរបស់ខ្ញុំក៏ដោយប្រវត្តិរបស់ខ្ញុំក៏ដោយស្អីការងាររបស់ខ្ញុំដោយភាពល្អមិនត្រឹមត្រូវរបស់ខ្ញុំយ៉ាងម៉េចក៏ដោយអញ្ជើញសួរចោះអញ្ជើញសួរចោះខ្ញុំតាំងពីឈានចូលក្នុងទីលាននយោបាយមកមិនដែលទេបង្កើតកំហុសទេដោយកូនកម្មសខាខ្ញុំជាតកេះខ្ញុំថានោះវាបង្កើតកំហុសហើយចាំមើលវាអត់ព្រមសារភាពកំហុសទេថ្ងៃក្រោយឡើងវាការពារកំហុសការពារកំហុសកំហុសទៀតទឹមចូលទីលាននយោបាយផងបង្កើតកំហុសងាប់គេសួរជុំចិត្តនងណាតាក្រុមវាទេសួរបើក្រុមយើងទៅសួរងាប់វានិយាយការពារឪវាដឹងថាម៉េចទេបងប្អូនដូចដឹងស្រាប់ហើយប៉ារបស់ខ្ញុំពីណាសួរចេះតល់គាត់ទៅមកស្រុកខ្មែរទៅរកពីណាបានដូចគាត់ដូចមានថ្ងៃមួយគេសួរមកខ្ញុំលួចស្ដាប់ខ្ញុំថាប្រហែលគាត់ឆ្លើយមិនរួចទេតែគាត់ទៅប្រុចអាហ្នឹងមិនធូរទេបងប្អូនឧបមាថាយើងដឹងថាឪយើងស្លាប់គេអូឆ្លើយមួយទេហ្នឹងស្រាប់ឪខ្ញុំទៅប្រុចអាហ្នឹងមិនកលេចក្លុចហើយវាគាំទ្រកលេចក្លុចខ្ញុំថានោះចូលទីលាននយោបាយផ្លុកបង្កើតឲ្យមានភាពសៅមងដល់ខ្លួនឯងធ្វើអ្នកនយោបាយគេសួរគ្រប់ជ្រុងណាគេសួរគ្រប់ជ្រុងកុំបង្កើតភាពសៅមងចាំឲ្យច្បាស់បើនិយាយការពិតមិនបានសុំកុំនិយាយសុំកុំបង្កើតភាពសៅមងឲ្យខ្លួនឯងលាងឲ្យស្អាតក្រេឌីតបើខ្លួនបានធ្វើកំហុសអាកំហុសពីមុនលាងចោលអស់សុំទោសគេឲ្យចប់រឿងហ្នឹងកុំចង់ការពារកំហុសរបស់ខ្លួនសារភាពកំហុសដូចខ្ញុំគេសួរខ្ញុំថាតើចូលនយោបាយហ្នឹងព្រោះមូលហេតុអ្វីបងប្អូនខ្ញុំអង្គុយរនឹកបន្តិចខ្ញុំនឹកឃើញខ្ញុំថាទេអញចូលនយោបាយដូចអត់ច្បាស់ខ្ញុំថាអត់ច្បាស់ចឹងទៅមានតែខ្ញុំមួយក្នុងគណៈបកសំស៊ីឆ្លើយថាចូលនយោបាយអត់ច្បាស់គេឲ្យពីនឹងថាគេឃើញជាតិនឹងវាធ្លាក់ចុះគេឃើញគណៈបកប្រជាជនធ្វើបាបជាតិគេស្រឡាញ់ជាតិខ្ញុំថានេះចេះតែភូតហ្មងចេះតែភូតតែមកអានេះអាត្រង់នឹងដែលខ្ញុំនិយាយថាវាបង្កើតភាពសៅមងឲ្យខ្លួនឯងដល់ពេលយើងវិញស្មាទោសនិយាយថាម៉េចស្អាតពីប្រហោងគូតបងប្អូនរីកចម្រើនលូតលាស់រស់លើផ្លូវបែបហ្នឹងឲ្យខ្ញុំដើរចេញពីផ្លូវហ្នឹងទៅមួយខ្ញុំសូមបញ្ចប់តាមគ្រាចុងក្រោយបាទខ្ញុំតែម្នាក់សូមអរគុណ